សួស្តីបងប្អូនទាំងនេះឥឡូវយើងមករៀនបដូរ Thamnail នៅក្នុងเพจនៅលើទូរស័ព្ទដៃគឺយើងអាចចូលមកក្នុង browser បាទយើងអាចចូលក្នុង app Facebook ទេចូល browser មកហើយយើង log in ហើយយើងចូលមកក្នុងเพจយើងបន្តមកឥឡូវខ្ញុំចង់ edit ពោះនេះមួយខ្ញុំបដូរ Thamnail វាអញ្ចឹងយើងចុចលើ tray 3នេះមកយកពាក្យកន្លែង edit ពោះโอเคវានឹងចេញមកបែបនេះពេលហើយកន្លែង video option យើងចុចលើពាក្យ video option icon បាទចុចដល់ title ទអញ្ចឹងនេះ add caption change thumbnail បាទឥឡូវខ្ញុំចង់ថា thumbnail អញ្ចឹងចុចទៅឈូសបាទអាទី2គឺ upload image អញ្ចឹងខ្ញុំយក upload image ភាសាយើងបាន edit image រួចហើយយើង upload ទៅបានឡើងហើយយើងបាទមានកន្លែង tag នេះយើងអាច add tag បានមកពី share add tag ហើយទៅមកទី sale នេះទី sale មកទៀតទេអញ្ចឹងមកវីដេអូយើងនឹងលោតថាម៉ែបែបនេះបាទអូខេអញ្ចឹងនេះគឺជារបៀបប្រូថាម៉ែនៅក្នុងទូរស័ព្ទដៃយើងអត់មានកុំព្យូទ័រយើងអាចប្រូបានដែរអរគុណច្រើនសម្រាប់ការទស្សនាបើសិនជាជួយចាត់សូមចុចញ៉ follow page នៅក្នុងបាទអរគុណ